ยามีกองทัพมาได้ก็ไปเพื่อเสกได้สังสารอาตมาอันยังกองกายไปเฝ้าสมรภูมิกับได้ขอบจานแนวสมาวิอองและนางเวียอาตีเรียนโลกอัตตานาอัตตาญาเวียนเป็นความพุทธิสัมเพติเสกทางพระได้ยามีกองทัพได้ก็ไปเพื่อเสกได้สังสารอาตมาอันยังจุ่มយ៉ាងគុណឯងហើយឆានអ្នកគូជាអ្នកស្រីងៃបានតាមបាត់តាមអោលោកេតាមេតិទឹកថាប្រតិយាពីគំសាប់ដែលគាត់បីធ្វើសេចក្តីសន្តិថាអង្គមកអញនឹងមិនត្រូវលើតោឲ្យសម្លាំងមើលបាត់គូពីគោដតៃនេះតែមកអតាំងកបលកការិសាមេតិទឹកថាប្រតិយាពីគំសាប់ដែលគាត់បីធ្វើសេចក្តីសន្តិថាអង្គមកអញនឹងមិនធ្វើគោដៃអត់ជាពេកបរិបត្តិលះអឡោកអរិសាមេតិសិក្ខាប្រតិយាមីគោសំដែងគបបីធ្វើសេចក្តីសន្តិថាអត្មាអញនឹងធ្វើបងធ្វើបងនោះបាយឲ្យជាព្រះបុណ្ឌលគឺឲ្យបងសក្កចៈវគោចតុថោសក្កចៈវគិគួរចំអ្នកអរហន្តេកបលៃគោណរាវិសិសាមេតិសិក្ខាប្រតិយាមីគោសំដែងគបបីធ្វើសេចក្តីសន្តិថាអាចយ៉ាងគុំបាយបានមកដល់នឹងបានបាវិរអចារ្យអ្នកគុញជិះមាននោសាបាងដល់មុខគេបានទេបេសាមេតិសិក្ខាក្រតិយាពីគូសំណេគបបេធ្វើសេចក្តីសន្តិសាថាអត្មាអញនឹងអមតយៈមេតិសិក្ខាក្រតិយាពីគោតំណេគបបីធ្វើសេចក្តីសន្សាថាអត្មាអញនឹងទាំងពុំនៅបាយនឹកនៅវត្តអ្នកនោះទេបកសាមេតិសិក្ខាក្រតិយាពីគោតំណេគបបីធ្វើសេចក្តីសន្សាថាអត្មាអញនឹងបាយទៅនៅវត្តអ្នកអត្មាឡាវិជាតកម្មគឺជាសាមេតិសិក្ខាក្រតិយាពីគោតំណេគបបីធ្វើសេចក្តីសន្សាថាអត្មាអញនឹងមិនចង់កាត់គុណបុព្វាយអ្នកអវត្តន្តការកម្មគឺជាសាមេតិសិក្ខាក្រតិយាមីគំសំណៃគបបីធ្វើសេចក្តីសន្សាថាអត្មាអញនឹងមិនចង់ជាគោលបាគោលបាយទៅគួរអ្នកសាមេតិសិក្ខាក្រតិយាមីគោតំណេគបបីធ្វើតែក្រៃសន្តាថាអត្មាអញនឹងឆានព្រោះបាយអាចិវរោចារកម្មគឺសាមេតិសិក្ខាក្រតិយាមីគោតំណេគបបីធ្វើតែក្រៃសន្តាថាអត្មាអញនឹងមិនឆានព្រោះបាយអាចិវរោរីអ្នកជីវអនិច្ចារកម្មគឺសាមេតិសិក្ខាក្រតិយាមីគោតំណេគបបីធ្វើតែក្រៃសន្តាថាអត្មាអញនឹងឆានទៀតសន្តាបាទអ្នកចាប់បោចាប់បោការកម្មគុជិសាមេតិសិក្ខាក្រតិយាពីគោតំណេគបបេធ្វើសេចក្តីសន្សាថាអត្មាអញនឹងមិនឆានលោកឲ្យលើកចប់ចប់កបលវកោអញ្ចាបោកបលវតិ5ចប់